សម្តេចតេជោបានជួបពិភាក្សាការងារទ្វេភាគីជាមួយនាយករដ្ឋមន្ត្រីចិនបាទនឹងអញ្ជើញទស្សនាបាទសាកលវិទ្យាល័យជនជាតិខ្វាងស៊ីក្នុងជំនួបពិភាក្សាការងារក្នុងទីក្រុងណានីងខេត្តខ្វាងស៊ីប្រទេសចិនឯកឧត្តមចាងកៅលីឧបនាយករដ្ឋមន្ត្រីចិនបានចាត់ទុកថាវត្តមានរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីក្នុងការចូលរួមពិព័រណ៍អាស៊ានចិនលើកទី13គឺជាការបង្ហាញនូវគោលជំហរពង្រឹងទំនាក់ទំនងរវាងចិននិងកម្ពុជាក៏ដូចជារវាងចិននិងអាស៊ានទាំងមូលផងដែរជាការឆ្លើយតបតាមរយៈតំបន់ពាណិជ្ជកម្មសេរីអាស៊ានចិនសម្តេចតេជោនាយករដ្ឋមន្ត្រីបានស្នើដល់ភាគីចិនបន្តជំរុញការនាំចូលនូវផលិតផលកម្ពុជាចូលទៅកាន់ទីផ្សារចិនដោយមិនមានកូតាកំណត់ចំនួននិងដោយមិនជាប់ពន្ធគយតាមរយៈជំរុញឲ្យរដ្ឋមន្ត្រីពាណិជ្ជកម្មនៃប្រទេសទាំងពីរកម្ពុជាចិនធ្វើការពិភាក្សាជាមួយគ្នាក្នុងជំនួបពិភាក្សាគ្នានេះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមឧបនាយករដ្ឋមន្ត្រីចិនក៏បានធ្វើការពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់ពីគម្រោងអាទិភាពនានាដែលរដ្ឋាភិបាលចិនផ្តល់ជូនដល់កម្ពុជារួមទាំងជំនួយឥតសំណងក្នុងទឹកប្រាក់3600លានយួនរបស់រដ្ឋាភិបាលចិនផ្តល់ជូនរដ្ឋាភិបាលកម្ពុជាផងដែរភាគីទាំងពីរបានឯកភាពគ្នាលើយន្តការអន្តររដ្ឋាភិបាលនៃប្រទេសទាំងពីរដើម្បីអនុវត្តគម្រោងនានាដែលភាគីកម្ពុជាបានស្នើទៅកាន់ភាគីចិនតាមរយៈគោលនយោបាយវិធី1ផ្លូវ1ស្របពេលឆ្នាំ2016នេះគឺជាខួប25ឆ្នាំនៃទំនាក់ទំនងក្នុងភាពជាដៃគូសន្តិភាពអាស៊ានចិនឯកឧត្តមអបនាយករដ្ឋមន្ត្រីចិនបានសង្កត់ធ្ងន់ថាអាស៊ានចិននឹងប្រើប្រាស់មូលនិធិខ្សែក្រវ៉ាត់មួយផ្លូវបាទសូមទោសខ្សែក្រវ៉ាត់មួយផ្លូវមួយរបស់ឯកឧត្តមប្រធានាធិបតីស៊ីជីងពីងឲ្យកាន់តែទទួលបានជោគជ័យថែមទៀតសម្រាប់តំបន់បន្ទាប់មកសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាក៏បានធ្វើដំណើរទស្សនកិច្ចទៅកាន់សាកលវិទ្យាល័យជនជាតិខ្វាងស៊ីក្នុងទីក្រុងណានីងនៃខេត្តខ្វាងស៊ីប្រទេសចិនដោយមានការទទួលគៀវរកិច្ចស្វាគមន៍យ៉ាងស្និទ្ធស្នាលពីសំណាក់លោកជាសង្គោសាកលវិទ្យាធិការនៃសាកលវិទ្យាល័យជនជាតិខ្វាងស៊ីព្រមទាំងអស់លោកលោកស្រីជាសាស្ត្រាចារ្យបុគ្គលិកនិងនិស្សិតជាច្រើនរូបពិសេសនិស្សិតកម្ពុជាដែលកំពុងសិក្សានៅសាកលវិទ្យាល័យជនជាតិខ្វាងស៊ីជាច្រើនរូបសូមបញ្ជាក់ថាសាកលវិទ្យាល័យជនជាតិខ្វាងស៊ីខ្វាងស៊ី University for Nationality ត្រូវបានបង្កើតឡើងក្នុងខែមីនាឆ្នាំ1952ក្នុងតំបន់ស្វាយយ៉ាត់ខ្វាងស៊ីចុងភាគខាងត្បូងប្រទេសចិនសាកលវិទ្យាល័យនេះស្ថិតក្រោមការដឹកនាំនៃគណៈកម្មការកិច្ចការជាតិសាសរដ្ឋចិននិងប្រជារដ្ឋាភិបាលនៃតំបន់ស្វាយយ៉ាត់ខ្វាងស៊ីចុងហើយវាក៏ជាសាកលវិទ្យាល័យខាងជាតិសាសដ៏សំខាន់នៃឧត្តមសិក្សាក្នុងតំបន់ស្វាយយ៉ាត់ខ្វាងស៊ីចុងដែលនឹងត្រូវបានបង្កើតឡើងនៅក្នុងអំឡុងផែនការ5ឆ្នាំលើកទី1របស់គណៈបកកុម្មុយនីស្តចិនសាកលវិទ្យាល័យនេះបានបណ្ដុះបណ្ដាលអ្នកជំនាញជាង 50,000 នាក់ក្នុងនោះ 75% ជាសិស្សជនជាតិភាគតិចដែលមានតួនាទីក្នុងរដ្ឋាភិបាលឱសថសាស្ត្រវប្បធម៌ការអប់រំប្រព័ន្ធផ្សព្វផ្សាយនិងហិរញ្ញវត្ថុជាមួយគ្នានេះសាកលវិទ្យាល័យនេះបានផ្ដល់នូវមុខវិជ្ជាដូចជាសេដ្ឋកិច្ចនិងគ្រប់គ្រងឱសថសាស្ត្រវិទ្យាសាស្ត្រនិងវិស្វកម្មច្បាប់និងទស្សនវិជ្ជាអប់រំអក្សរសាស្ត្រនិងសិល្បៈចាប់តាំងពីឆ្នាំ1997រហូតមកទល់បច្ចុប្បន្ននេះមានបេក្ខជនប្រឡងជាង 1,300 នាក់មកពីប្រទេសចំនួន41បានចូលរួមក្នុងការប្រឡងសមត្ថភាពជំនាញភាសាចិននិងគ្រូបង្រៀនភាសាចិន120នាក់មកពីប្រទេសវៀតណាមឡាវកម្ពុជានិងថៃបានទទួលការបណ្ដុះបណ្ដាលក្នុងមជ្ឈមណ្ឌលមួយនេះជាមួយនឹងភាពល្បីល្បាញនេះដែរមានមេដឹកនាំនយោបាយអាស៊ានសំខាន់ៗជាច្រើន
ក៏ធ្លាប់បានមកធ្វើទស្សនកិច្ចនៅសាកលវិទ្យាល័យជនជាតិខ្វាងស៊ីនេះក្នុងនោះក៏រួមមានព្រះមហាវីរក្សត្រនរោត្តមសីហនុព្រះបរមរតនកោដ្ឋផងដែរជាងនេះទៅទៀតកាលពីថ្ងៃទី15ខែតុលាឆ្នាំ2015សាកលវិទ្យាល័យជនជាតិខ្វាងស៊ីក៏បានផ្ដល់នូវសញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកអក្សរសាស្ត្រជូនសម្ដេចតេជោនៅទីក្រុងប៉េកាំងប្រទេសចិនទៀតផងនៅក្នុងដំណើរទស្សនកិច្ចនៅសាកលវិទ្យាល័យជនជាតិខ្វាងស៊ីសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានឧបត្ថម្ភនៅថវិកាមួយចំនួនដល់និស្សិតកម្ពុជាចំនួន48នាក់ដែលកំពុងសិក្សានៅក្នុងសាកលវិទ្យាល័យជនជាតិ